ឡាការព្រហ្មទណ្ឌអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងឡាអេប្រទេសហូឡង់បានប្រកាសនៅថ្ងៃសុក្រម្សិលមិញថាតុលាការមានសមត្ថភាពជំនុំជម្រះបទឧក្រិដ្ឋកម្មសង្គ្រាមប្រព្រឹត្តឡើងនៅក្នុងទឹកដីប៉ាឡេស្ទីនដែលកាន់កាប់ដោយអ៊ីស្រាអែលអាញាធិបតេយ្យប៉ាឡេស្ទីនបានស្វាគមន៍ការសម្រេចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិប៉ុន្តែពីខាងភាគីអ៊ីស្រាអែលបានទាត់ចោលការសម្រេចរបស់តុលាការដែលអ៊ីស្រាអែលបរិហារិះគន់ថាមានលក្ខណៈនយោបាយសូមបន្តស្ដាប់ឈឹមបុប្ផានៅខែធ្នូចុងឆ្នាំ2019លោកស្រី Fatou Bensouda រដ្ឋអាជ្ញារបស់តុលាការព្រហ្មទណ្ឌអន្តរជាតិបានស្នើសុំបើកការស៊ើបអង្កេតស្ដីពីលទ្ធភាពកើតមានបទឧក្រិដ្ឋកម្មសង្គ្រាមនៅក្នុងទឹកដីប៉ាឡេស្ទីនក៏ប៉ុន្តែនៅមុនបើកការស៊ើបអង្កេតលោកស្រីបានដាក់ពាក្យទៅចៅក្រមដើម្បីបញ្ជាក់ពីយុត្តាធិការរបស់តុលាការដោយសារថាលក្ខន្តិកៈស្របច្បាប់របស់ទឹកដីប៉ាឡេស្ទីនកំពុងរងការជំទាស់ពីសំណាក់អ៊ីស្រាអែលក៏ប៉ុន្តែនៅក្នុងសេចក្តីប្រកាសកាលពីថ្ងៃសុក្រម្សិលមិញតុលាការព្រហ្មទណ្ឌអន្តរជាតិបានសម្រេចថាតុលាការគឺមានយុត្តាធិការគ្រប់ដណ្ដប់ទៅលើទឹកដីប៉ាឡេស្ទីនដែលអ៊ីស្រាអែលបានចូលកាន់កាប់ដោយខុសច្បាប់ចាប់តាំងពីឆ្នាំ1967ដែលនៅក្នុងនោះមានផងដែរតាំងពីទឹកដីហ្គាហ្សា ស៊ីយ៉ូដានីហើយនិងយេរូសាឡឹមខាងកើតលោកស្រី Fatou Bensouda ដែលត្រូវបញ្ចប់អាណត្តិនៅខែមិថុនាខាងមុខគឺបានស្នើសុំផងដែរឲ្យតុលាការទទួលបន្តការស៊ើបអង្កេតបឋមរយៈពេល5ឆ្នាំដែលលោកស្រីបានចាប់ផ្ដើមធ្វើឡើងនៅក្រៅកើតមានសង្គ្រាមនៅតំបន់ Gaza ជាទីដែលអ៊ីស្រាអែលបានបើកការវាយប្រហារប្រយុទ្ធគ្នាជាមួយនឹងក្រុមហាម៉ាស់ប៉ាឡេស្ទីនដល់ទៅ3លើកចាប់តាំងពីឆ្នាំ2008មកការសម្រេចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិបានបើកផ្លូវឲ្យមានការស៊ើបអង្កេតជាផ្លូវការទៅលើបទឧក្រិដ្ឋកម្មដែលកើតមាននៅទឹកដីប៉ាឡេស្ទីននោះបើទោះបីជាមានការប្រឆាំងដាច់ណាត់ពីអ៊ីស្រាអែលនៅថ្ងៃសុក្រម្សិលមិញអ៊ីស្រាអែលដែលមិនមែនជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិបានទាត់ចោលការសម្រេចរបស់តុលាការសម្រាប់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu ការសម្រេចរបស់តុលាការនឹងទៅកាត់បន្ថយសមត្ថភាពរបស់ប្រទេសប្រជាធិបតេយ្យមួយដែលចង់ការពារខ្លួនពីក្រុមភេរវនិយមសូមបញ្ជាក់ថានៅក្រោមហេតុផលប្រឆាំងទៅនឹងក្រុមភេរវនិយមដែលវាយប្រហារទៅលើទឹកដីអ៊ីស្រាអែលរដ្ឋាភិបាលជីវីសបានបើកប្រតិបត្តិការយោធាវាយប្រហារទៅលើតំបន់ Gaza ប៉ាឡេស្ទីនឬក៏បានបាញ់សម្លាប់ជាញយដងបាតុករប៉ាឡេស្ទីនដែលបានធ្វើការបះបោរប្រឆាំងសំណងអាណានិគមកិច្ចហើយនៅនយោបាយឈ្លានពានយកទឹកដីប៉ាឡេស្ទីនពីសំណាក់អ៊ីស្រាអែលភាគីប៉ាឡេស្ទីនវិញបានស្វាគមន៍អបអរការសម្រេចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិដែលប៉ាឡេស្ទីនចាត់ទុកថាជាជ័យជំនះមួយសម្រាប់យុត្តិធម៌មនុស្សជាតិសម្រាប់សេរីភាពសមភាពហើយនិងយុត្តិធម៌សម្រាប់ជនរងគ្រោះប៉ាឡេស្ទីនសម្រាប់នាយករដ្ឋមន្ត្រីប៉ាឡេស្ទីនការសម្រេចរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនេះគឺជាសារមួយទៅកាន់ឧក្រិដ្ឋជនថានឹងគ្មានទេនិទានភាពសម្រាប់ពួកគេតានតឹងខ្លាំងអ៊ីស្រាអែលបញ្ជូនកងទ័ពនិងអាវុធធុនធ្ងន់ទៅគៀកព្រំដែនលីបង់ត្រៀមសង្គ្រាមជាមួយអ៊ីរ៉ង់សេចក្តីរាយការណ៍ចេញពីតំបន់មជ្ឈិមបូព៌ាបានឲ្យដឹងថាអ៊ីស្រាអែលបានកំពុងពង្រីកវត្តមានកងទ័ពនិងសពាវុធធុនធ្ងន់មានទាំងរថក្រោះកាំភ្លើងត្បាល់កាំជ្រួចទៅគៀកនឹងព្រំដែនរបស់ប្រទេសលីបង់ទីភ្នាក់ងារសារព័ត៌មាន Reuters បានចុះផ្សាយកាលពីថ្ងៃទី3មករាឆ្នាំ2021ដោយឲ្យដឹងថាមិនមានតែវត្តមានកងទ័ពអ៊ីស្រាអែលនោះទេគឺកងទ័ពប្រទេសលីបង់ក៏មាននៅតាមព្រំដែនរបស់ខ្លួនដែរមានការសង្ស័យថាកងទ័ពអ៊ីរ៉ង់ដែលស្លៀកសម្លៀកបំពាក់របស់កងទ័ពលីបង់ក៏មាននៅតាមព្រំដែនលីបង់បង្កើនវត្តមានកងទ័ពនិងសពាវុធរបស់អ៊ីស្រាអែលកើតមានចំពេលដែលមានចចាមអារ៉ាមពាសពេញតំបន់មជ្ឈិមបូព៌ាដែលថាអ៊ីរ៉ង់នឹងបាញ់ប្រហារលើប្រទេសអ៊ីស្រាអែលដែលនាំឲ្យមានសង្គ្រាមសងសឹកទ្រង់ទ្រាយធំផ្អាកនឹងផ្ទុះឡើងហើយចំពេលរដ្ឋការលោកដូណាល់ត្រាំនឹងធ្វើឲ្យមានផ្កាភ្លើងសង្គ្រាមផ្ទុះនៅមជ្ឈិមបូព៌ាមុនលោកចាក់ចេញពីសេតវិមាននៅថ្ងៃទី20មករាឆ្នាំ2021លោកនួនបូរិនជួននៃសេចក្តីប្រែសម្រួលបន្តសារព័ត៌មាននៃប្រទេសអ៊ីស្រាអែលបានចុះផ្សាយថាកងទ័ពអ៊ីស្រាអែលរំកិលទៅកាន់ព្រំដែនជាប់នឹងប្រទេសសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់អស់ហើយនៅពេលនេះដោយដាក់ពង្រាយកំភ្លើងធំកំភ្លើងត្បាល់និងកំជ្រួចទៀតផងហើយជាពិសេសការដាក់ពង្រាយកងទ័ពនិងកំជ្រួចកំភ្លើងធំទាំងនោះគឺនៅជាប់នឹងព្រំដែននៃប្រទេសលីបង់ដែលជាតំបន់ងាយប៉ះទង្គិចគ្នាបំផុតរវាងពួកសកម្មប្រយុទ្ធហ៊ីបូឡោះនិងកងទ័ពអ៊ីស្រាអែលហើយត្រូវបានរាយការណ៍មកថាអ៊ីរ៉ង់នៅពីក្រោយពួកសកម្មប្រយុទ្ធទាំងនោះការដែលអ៊ីស្រាអែលដាក់ពង្រាយកងទ័ពនិងរំកិលកងទ័ពទៅកាន់ព្រំដែនជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់នោះក៏កើតឡើងចំពេលដែរការផ្ទុះនៅពាក្យចចាមអារ៉ាមកំពុងកើតមាននៅមជ្ឈមបូព៌ាដែលថា
អ៊ីរ៉ង់ទំនងនឹងធ្វើការសងសឹកទៅលើផលប្រយោជន៍របស់អាមេរិកឬក៏ទៅលើសម្ព័ន្ធមិត្តរបស់អាមេរិកនៅមជ្ឈមបូព៌ាដែលអ៊ីរ៉ង់បានធ្វើពិធីរំលឹកខួបមរណភាពនៃមេទ័ពដ៏ល្បីល្បាញរបស់ខ្លួនម្នាក់គឺឧត្តមសេនីយ៍ Qasem Soleimani ដែលបានបាញ់សម្លាប់ដោយយន្តហោះដ្រូនសហរដ្ឋអាមេរិកកាលពីថ្ងៃទី3មករាឆ្នាំ2020ក្រោយពីពិធីបុណ្យសពឧត្តមសេនីយ៍រូបនេះមួយសប្តាហ៍ស្រាប់តែអ៊ីរ៉ង់បានធ្វើការសងសឹកភ្លាមដោយបាញ់កាំជ្រួចរាប់សិបគ្រាប់ចូលទៅក្នុងបរិវេណនៃស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ង់តែពីនោះពុំបណ្ដាលឲ្យទាហានឬក៏បុគ្គលិកទូតរបស់អាមេរិកស្លាប់បាត់បង់ជីវិតនោះទេលោកដូណាល់ត្រាំប្រកាសថាវាត្រូវតែសងនៅការខូចខាតទាំងនោះចំពោះសហរដ្ឋអាមេរិកហើយរដ្ឋការរបស់លោកដូណាល់ត្រាំបានបង្កើននៅការដាក់ទណ្ឌកម្មកាន់តែខ្លាំងឡើងទៅលើរបបនៃប្រទេសអ៊ីរ៉ង់បច្ចុប្បន្ននេះអ្នកស្រុកនៅតំបន់មេទូឡាត្រូវបានព្រមានឲ្យប្រុងប្រយ័ត្នក្នុងការការពារខ្លួនព្រោះតែស្ថានភាពនៃការប៉ះទង្គិចគ្នារវាងអ៊ីស្រាអែលនិងពួកសកម្មប្រយុទ្ធឬទាហានខ្ចីដៃគាំទ្រដោយអ៊ីរ៉ង់នោះអាចនឹងប៉ះទង្គិចគ្នាពួកយោធាអ៊ីស្រាអែលបាននិយាយថាគណៈនេះអ៊ីស្រាអែលបានបង្កើនរួចហើយនៅការប្រុងប្រៀបដើម្បីទប់ទល់ស្ថានភាពនៃការទាញទម្លាក់សង្គ្រាមនៅមជ្ឈមបូព៌ាដែលអ៊ីស្រាអែលចាត់ទុកថាវាគ្មានអ្វីក្រៅពីអ៊ីរ៉ង់នៅពីក្រោយការរុញឲ្យមានសង្គ្រាមសងសឹកនោះទេនៅខណៈដែលអ៊ីស្រាអែលរុញកងទ័ពទៅដល់ព្រំដែនជាប់នឹងប្រទេសលីបាណង់នោះគឺនៅបណ្ដារដ្ឋនៅមជ្ឈមបូព៌ាជាច្រើនដែលជាសម្ព័ន្ធមិត្តរបស់អ៊ីរ៉ង់បានធ្វើបាតកម្មជាពិសេសនៅក្នុងប្រទេសអ៊ីរ៉ង់តែម្ដងនិងនៅក្នុងប្រទេសលីបង់បានធ្វើបាតកម្មសម្ដែងកំហឹងខ្លាំងណាស់ចំពោះមរណភាពនៃឧត្តមសេនីយ៍របស់ខ្លួន Qasem Soleimani ដែលត្រូវបានបាញ់សម្លាប់ដោយយន្តហោះដ្រូនអាមេរិកកាលពីឆ្នាំទៅមិញនេះបាតកោរាប់ម៉ឺនរាប់សែននាក់បានលើកបដារូបថតរបស់ឧត្តមសេនីយ៍រូបនេះហើយបានសរសេរថាគឺជាសាច់ឈាមរបស់អ៊ីរ៉ង់ហើយត្រូវតែសងសឹកចំពោះជនឈ្លានពានជាមួយគ្នានេះបាតកោក៏បានលើករូបថតអ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ម្នាក់ដែរគឺលោក Fakhrizadeh ដែលត្រូវបានបាញ់សម្លាប់ដោយការស្ទាក់បាញ់លើរថយន្តរបស់គាត់កាលពីថ្ងៃទី17វិច្ឆិកានៅទីក្រុងតេហេរ៉ង់ដែលកាលនោះហើយអ៊ីរ៉ង់បានចោទធ្ងន់ធ្ងរទៅលើអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកប៉ុន្តែការដែលមានកាំជ្រួចយ៉ាងតិច12គ្រាប់ធ្លាក់ក្នុងស្ថានទូតសហរដ្ឋអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីថ្ងៃទី20ធ្នូនោះបាននាំឲ្យមានការចោទសួរថាតើនេះជាស្នាដៃនៃការសងសឹករបស់រដ្ឋាភិបាលអ៊ីរ៉ង់ឬក៏ដូចម្ដេចអ៊ីរ៉ង់ពុំបានអះអាងថាវាជាការសងសឹករបស់ខ្លួននោះទេហើយចាត់ទុកថាខ្លួនគេមិនបានពាក់ព័ន្ធរឿងនេះទេគឺជារឿងសងសឹករបស់ពួកសកម្មប្រយុទ្ធដែលមាននិន្នាការនឹងខ្លួនតែប៉ុណ្ណោះរដ្ឋមន្ត្រីក្រសួងធម្មពលនៃប្រទេសអ៊ីស្រាអែល Yuval Steinnice បាននិយាយថាអ៊ីស្រាអែលមិនបិទភ្នែកទេប្រសិនបើប្រទេសណាក៏ដោយក្រុមណាក៏ដោយឲ្យតែវាប្រហារលើអ៊ីស្រាអែលគឺអ៊ីស្រាអែលត្រូវតែសងសឹកហើយសងសឹកឲ្យធ្ងន់ជាងការវាប្រហារមកលើខ្លួនទៅទៀតអ៊ីស្រាអែលបានប្រកាសថាគេអាចសងសឹករហូតដល់ទៅទីតាំងទាំងឡាយរបស់អ៊ីរ៉ង់ផងដែរទោះជានៅក្នុងប្រទេសអ៊ីរ៉ង់ឬក៏នៅទីកន្លែងណាក៏ដោយនោះអ៊ីស្រាអែលនិងអ៊ីរ៉ង់បានក្លាយជាសត្រូវប្រវត្តិសាស្ត្រនឹងគ្នាទៅហើយជាច្រើនទសវត្សរ៍មកនេះប្រទេសពីរនេះមួយជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកគឺអ៊ីស្រាអែលរីឯអ៊ីរ៉ង់បានតាំងខ្លួនឯងជាប្រទេសមហាអំណាចក្នុងតំបន់មជ្ឈមបូព៌ាដោយគៀបសង្កត់ប្រទេសជាច្រើនស្ថិតនៅក្រោមឥទ្ធិពលនិងសក្តានុពលសេដ្ឋកិច្ចនិងយោធារបស់ខ្លួនមានដូចជាប្រទេសលីបង់ជាដើមនេះស្របពេលដែលស្ថានភាពនៅមជ្ឈមបូព៌ាកំពុងតែឡើងកម្ដៅជាខ្លាំងនេះដោយសារតែអ៊ីស្រាអែលរំកិលទ័ពទៅកាន់ព្រំដែនជាមួយនឹងប្រទេសលីបង់ហើយស្របពេលដែរអ៊ីរ៉ង់គម្រាមថានឹងបាញ់ប្រហារទៅលើអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តរបស់អាមេរិកដោយការសងសឹកនោះសេចក្តីរាយការណ៍របស់សារព័ត៌មានមួយទៀតឈ្មោះថា Mandu-West.com.net បានចុះផ្សាយថាលោកប្រធានាធិបតី Donald Trump ដែលជាមេដឹកនាំសហរដ្ឋអាមេរិកជិតផុតការកាន់អំណាចរបស់លោកហើយនោះគឺដោយសារតែលោកចាញ់ឆ្នោតនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃ3វិច្ឆិកាឆ្នាំ2020នោះបានសន្ទនាគ្នាជាមួយនឹងនាយករដ្ឋមន្ត្រីអ៊ីស្រាអែល Benjamin Netanyahu ដោយពួកគេទាំងពីរត្រូវបានរាយការណ៍មកថាបានព្យាយាមទាញឲ្យអ៊ីរ៉ង់ធ្លាក់នៅក្នុងជម្លោះមជ្ឈមបូព៌ាកាន់តែធ្ងន់ធ្ងរឲ្យធ្ងន់ធ្ងរទៀតនោះគឺនៅមុនការចាក់ចែងពីសេតវិមានរបស់លោក Donald Trump នៅថ្ងៃទី20មករាឆ្នាំ2021គឺនៅសល់ប្រមាណថ្ងៃទៀតខាងមុខនេះ
មេរណមនៃប្រទេសទាំងពីរនេះបានសន្ទនាគ្នាអំពីការត្រៀមវាយបកទៅលើអ៊ីរ៉ង់ប្រសិនបើស្ថានភាពនៃការសងសឹករបស់អ៊ីរ៉ង់ឆ្លើយតបទៅនឹងមរណភាពនៃខួប1ឆ្នាំរបស់ឧត្តមសេនីយ៍កាសែមស៊ូឡាម៉ានីនិងការសងសឹកទៅលើអ្នកវិទ្យាសាស្ត្រអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់ Fakhrizadeh មេរណមនៃប្រទេសទាំងពីរត្រូវបានរាយការណ៍មកថាបានសន្យាថានឹងមិនទុកឲ្យអ៊ីរ៉ង់ដើរគម្រាមកំហែងពិភពលោកនៅមជ្ឈមបូព៌ាបាននោះទីបែបនេះក្តីនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដឹងថារដ្ឋការថ្មីរបស់សហរដ្ឋអាមេរិកគឺរដ្ឋការរបស់លោកโจ Biden នឹងចូលមកដល់នៅពេលខាងមុខនេះនាយករដ្ឋមន្ត្រីរូបនេះនៅតែដាក់ការសង្កេតថារដ្ឋការថ្មីនេះនៅតែបន្តគេដំណែរបស់លោកត្រាំចំពោះមជ្ឈមបូព៌ាហើយថាបើធ្វើឲ្យធ្លាក់ឬក៏កាត់បន្ថយឥទ្ធិពលរបស់អាមេរិកនៅមជ្ឈមបូព៌ាវាគ្មានអ្វីក្រៅពីលើកដំកើងអ៊ីរ៉ង់ឲ្យក្លាយទៅជាប្រទេសកោងកាចនៅក្នុងតំបន់នេះតែប៉ុណ្ណោះសម្រាប់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលប្រកាសថាអ៊ីស្រាអែលខ្លួនគេផ្ទាល់ក៏អាចទប់ទល់នឹងឥទ្ធិពលឬក៏ការបង្កសង្គ្រាមណាមួយពីសំណាក់អ៊ីរ៉ង់បានផងដែរស្របពេលជាមួយគ្នានេះសេចក្តីរាយការណ៍មួយទៀតរបស់សារព័ត៌មានរុស្ស៊ី Sputnik បានចុះផ្សាយថាមន្ទីរបញ្ចកោណរបស់សហរដ្ឋអាមេរិកបានបញ្ជាឲ្យនាវាផ្ទុកយន្តហោះអាមេរិក USS Nimitz ត្រឡប់មកកាន់ឈូងសមុទ្រពាក់វិញជាបន្ទាន់នៅថ្ងៃនេះដោយដឹងថាការវាយសងសឹករបស់អ៊ីរ៉ង់អាចនឹងកើតមានបើនាវានេះនៅឆ្ងាយពីឈូងសមុទ្រពាក់វានឹងធ្វើឲ្យអ៊ីរ៉ង់បានចិត្តកាន់តែខ្លាំងហើយបង្កការសងសឹកក៏ថាបានសារព័ត៌មាននេះបានចុះផ្សាយថាឥឡូវនេះ USS Nimitz ដែលផ្ទុកយន្តហោះចម្បាំងរហូតដល់70គ្រឿងនោះវាកំពុងស្ថិតនៅលើឈូងសមុទ្រប៉ែកនៅឡាវទីហើយបានប្រកាសថានាវានេះមិនត្រូវដកចេញជាដាច់ខាតទោះកលៈទេសៈណាក៏ដោយគឺត្រូវតែមានវត្តមាននៅទីនេះដើម្បីជាការរៀបចំខ្លួនទប់ទល់នឹងស្ថានភាពវាយសងសឹកឬក៏ការបង្កសង្គ្រាមណាមួយចេញពីប្រទេសអ៊ីរ៉ង់មន្ទីរបញ្ចកោណបានប្រកាសថាខ្លួនបានសម្រេចពេលនោះដកត្រឡប់ទៅវិញនាវា USS Nimitz ទៅកាន់ទីតាំងផ្សេងទៀតឲ្យឆ្ងាយពីមជ្ឈមបូព៌ានោះគឺមិនចង់បញ្ឈរមុខជាមួយនឹងអ៊ីរ៉ង់នោះទេប៉ុន្តែនៅពេលនេះបែរជាមន្ទីរបញ្ចកោណក្រឡាស់ជំហរមកវិញហើយបញ្ជាឲ្យ USS Nimitz ដ៏មានអំណាចនេះត្រូវតែដាក់ពង្រាយនិងប្រចាំការនៅតំបន់មជ្ឈមបូព៌ាជារៀងរហូតទៀតអ្នកវិភាគនិងអ្នកសង្កេតការណ៍ខ្លះមើលឃើញថាទំនងតាមសំណើរបស់រដ្ឋាភិបាលអ៊ីស្រាអែលរបស់នាយករដ្ឋមន្ត្រី Benjamin Netanyahu ទើប USS Nimitz បានសម្រេចបញ្ឈប់ការធ្វើដំណើរទៅកាន់មូលដ្ឋានរបស់វានៅទីផ្សេងទៀតហើយបានសម្រេចយកឈូងសមុទ្រប៉ែកជាទីតាំងឈរជើងជារៀងរហូតទៅមុខទៀតសូមជម្រាបថាសហរដ្ឋអាមេរិកក្នុងរយៈពេលចុងក្រោយនេះគឺក្រុមរដ្ឋការរបស់លោក Donald Trump បានសម្រេចបញ្ជូនយន្តហោះ B-52 ជាយន្តហោះទម្លាក់គ្រាប់បែកដ៏ធំរបស់សហរដ្ឋអាមេរិកឲ្យមកហោះហើរលើតំបន់មជ្ឈមបូព៌ារហូតដល់ទៅ2លើកមកហើយក្នុងរយៈពេល1សប្តាហ៍មកនេះដែលយន្តហោះនេះវាអាចផ្ទុកគ្រាប់បែករហូតដល់ទៅរាប់សិបតោនឯណោះត្រូវបានមើលឃើញថាយន្តហោះ B-52 ជាយន្តហោះទម្លាក់គ្រាប់បែកដ៏សម្បើមរបស់សហរដ្ឋអាមេរិកនេះគឺមកកាន់មជ្ឈមបូព៌ាគ្មានអ្វីក្រៅពីគម្រាមអ៊ីរ៉ង់នោះទេជាមួយគ្នានេះនាវាមុជទឹករបស់សហរដ្ឋអាមេរិកដែលបានបើកឆ្លងកាត់ឈូងសមុទ្រអុកម៉ូសរបស់អ៊ីរ៉ង់នោះគឺពុំទាន់បានធ្វើសេចក្តីរាយការណ៍ណាមួយបញ្ជាក់ថានាវាមុជទឹកដែលផ្ទុកដោយកាំជ្រួចនិងក្បាលនុយក្លេអ៊ែរនេះត្រឡប់ចាក់ចេញពីឈូងសមុទ្រពាក់នោះនៅឡើយទីទំនងស្ថិតនៅក្នុងឈូងសមុទ្រពាក់នៅឡើយមកដល់ពីឥណ្ឌាពង្រាយដ្រូនអ៊ីស្រាអែលនៅជិតព្រំដែនជាមួយចិននិងប៉ាគីស្ថានបើតាមរូបភាពផ្កាយរណបចុងក្រោយដែលប្រភពចារកម្មចំហមួយបង្ហោះនៅក្នុងបណ្ដាញសង្គម Twitter បានឲ្យដឹងថាដ្រូនដែលមានឈ្មោះថា Heron ជាច្រើនគ្រឿងត្រូវបានចាប់បានថាមាននៅក្នុងមូលដ្ឋានទ័ពដែនអាកាសថ្មីរបស់ឥណ្ឌាគឺ Trishul ការនេះបានធ្វើឲ្យ Eurasian News សាកសួរទៅកាន់មូលដ្ឋានដែនអាកាសឥណ្ឌានៅថ្ងៃទី28ធ្នូពីខាងកងទ័ពដែនអាកាសតែម្ដងហើយជាការពិតកងទ័ពបានជម្រាបថាខ្លួនពិតជាដាក់ពង្រាយដ្រូនផលិតដោយអ៊ីស្រាអែល Heron របស់មែនហើយក្នុងគោលដៅឃ្លាំមើលឲ្យយកចិត្តទុកដាក់លើសកម្មភាពនៅព្រំដែនជាប់នឹងចិនចំពេលដែលមានភាពតានតឹងតាមព្រំដែនកន្លងមកការវិវត្តចុងក្រោយបានចង្អុលបង្ហាញថាឥណ្ឌាបានបង្កើនកម្លាំងលើខ្សែព្រំដែនជាក់ស្ដែងបន្ទាប់ពីប្រទេសនេះបានបដិសេធចោលសំណើរបស់យោធាចិនក្នុងការដកទ័ពចេញពីចំណុចព្រំដែនចំនួន8នៅឡាដាក់ភាគខាងកើតកាលពីមួយខែមុនមានសេចក្តីរាយការណ៍ថាឥណ្ឌាបានស្ថិតនៅក្នុងដំណាក់កាលទទួលបានដ្រូនពីអ៊ីស្រាអែលដែលស្ថិតនៅក្នុងនីតិវិធីស្នើជាយូរមកហើយឥណ្ឌាក៏ធ្លាប់ជួលដ្រូនរបស់អាមេរិកមួយចំនួនមកប្រើនៅក្នុងវិស័យសន្តិសុខជាតិគឺដ្រូន MQ-9B ដ្រូនរបស់អ៊ីស្រាអែលនេះគឺមានមុខងារសំខាន់3ចារកម្មសិក្សានិងតាមដានប្រភពចារកម្មមួយនៅលើបណ្ដាញសង្គម Twitter ដែលមានឈ្មោះថា Dedrefa ថាដ្រូនទាំងនោះគឺសម្រាប់យកមកធ្វើជាបេសកកម្មនៅតាមបណ្ដោយព្រំដែនរបស់ឥណ្ឌាជាមួយនឹងចិនហើយនិងប៉ាគីស្ថានប្រភពនោះបានគូបញ្ជាក់ផងថាកងទ័ពឥណ្ឌាពោលគឺកងទ័ពដែនអាកាសនាវាប្រើប្រាស់អាវុធភាគច្រើនជាអាវុធរយៈចម្ងាយមធ្យមហើយដ្រូននោះមានភាពធន់នៅក្នុងការស៊ើបការណ៍និងមានគោលដៅកំណត់ច្បាស់លាស់
ដ្រូនគឺជាក្រុមសពាវុធដែលបម្រើនៅក្នុងវិស័យយោធាកងទ័ពដែនដីឥណ្ឌាជាយូរឆ្នាំមកហើយនៅក្នុងគោលដៅពង្រឹងសមត្ថភាពព្រំដែននិងអំណាចយោធាឥណ្ឌាហើយក៏ទំនងបញ្ជាទិញយន្តហោះដ្រូនប្រភេទនេះពីអ៊ីស្រាអែលជាការដំឡើងសមត្ថភាពដ្រូនរបស់ខ្លួនក្នុងគម្រោងមួយដែលឥណ្ឌាដាក់ឈ្មោះថា Cloud Recon គម្រោង Cloud Recon ត្រូវបានគេដឹងថាអាចនឹងបង្កើតដ្រូនរហូតដល់ទៅ90ដែលដ្រូននោះបំពាក់ដោយគ្រាប់បែកនាំមុខដោយឡាស៊ែរទៀតផងហើយវានឹងធ្វើសកម្មភាពពីដែនអាកាសមកកាន់ផ្ទៃដីបើកលំហមីស៊ីនាំមុខសត្រូវមីស៊ីនាំមុខប្រឆាំងនឹងរថក្រោះវាក៏អាចបង្កើនសមត្ថភាពទ័ពក្នុងការប្រឆាំងនឹងប្រតិបត្តិការរបស់សត្រូវផងដែរដ្រូនប្រភេទថ្មីគ្រប់សមាសភាពរបស់អ៊ីស្រាអែលត្រូវបានគេដឹងថាអាចមានសមត្ថភាពហោះហើររហូតដល់45ម៉ោងហើយអាចហោះបានរយៈបណ្ដោយ 35,000 feet ដែលអាចបង្កើតទំនាក់ទំនងផ្កាយរណបហើយមានសមត្ថភាពប្រតិបត្តិគ្រប់រដូវទាំងអស់ស្ថិតនៅក្នុងស្ថានភាពប្រឈមគ្នានៅព្រំដែនជាមួយចិនយោធាឥណ្ឌាបានត្រូវអនុញ្ញាតដោយរដ្ឋាភិបាលឲ្យទិញអ្វីបានដោយខ្លួនឯងដោយមិនរារែកក្នុងការពង្រីកសមត្ថភាពតបទីស្ថិតនៅក្នុងពេលដែលចិននិងប៉ាគីស្ថានមានជម្លោះព្រំដែនជាមួយនឹងឥណ្ឌាដូចគ្នាគេមើលឃើញឥណ្ឌាបានមានទំនាក់ទំនងយោធាទៅមុខជាមួយនឹងបណ្ដាប្រទេសមានភាពជឿនលឿនផ្នែកសពាវុធវត្តមានរបស់អ៊ីស្រាអែលក៏ត្រូវបានគេមើលឃើញមកកាន់តំបន់អាស៊ីខាងត្បូងយ៉ាងឥកធឹកឯកការរដ្ឋទូតរបស់អ៊ីស្រាអែលប្រចាំនៅតំបន់គឺលោករ៉ុនម៉ាកាបានធ្វើការធានាពីការគាំទ្រយោធាជាមួយនឹងឥណ្ឌាដែលមានគោលដៅប្រឆាំងនឹងសត្រូវប៉ាគីស្ថាននិងបងប្អូនដៃថៃរបស់ប៉ាគីស្ថានគឺប្រទេសចិនពលគឺកាលពីថ្ងៃទី17ធ្នូលោករ៉ុនម៉ាកាបានប្រកាសជាផ្លូវការថាជាតិជីវិតនឹងផ្ដល់នៅអ្វីក៏ដោយទៅកាន់មហាមិត្តឥណ្ឌាក្នុងភាពចាំបាច់ដើម្បីការពារខ្លួនការប្រកាសនេះត្រូវបានប៉ាន់ប្រមាណដោយ Eurasian News ថាគឺជាការបង្ហាញថាអ៊ីស្រាអែលបានសិក្សាពីសារៈសំខាន់នៅក្នុងការមើលឃើញពីសេណារីយ៉ូភូមិសាស្ត្រនយោបាយថ្មីអំឡុងពេល COVID-19 រីករាលដាលថ្មីនេះអ៊ីស្រាអែលបានស្ដារទំនាក់ទំនងជាមួយនឹងអារ៉ាប់រួមស៊ូដង់ម៉ារ៉ុកដោយការបង្កើតទំនាក់ទំនងការទូតពេញលេញគណៈប៉ាគីស្ថានស្ថិតនៅដាច់ដោយឡែកនៃរដ្ឋអារ៉ាប់ព្រោះប្រទេសជាច្រើនបានគាំទ្រអ៊ីស្រាអែលលោកម៉ាកាបានបញ្ជាក់ទៀតថាស្ថិតនៅក្នុងពេលដែលឥណ្ឌាត្រូវការឧបករណ៍ការពារក្នុងចំនួនជាមួយនឹងយៈចិនគឺយើងជាមិត្តដ៏រឹងមាំយ៉ាងណាក៏ដោយឥណ្ឌាត្រូវការអ៊ីស្រាអែលក្នុងការការពារខ្លួនយើងតែងតែនៅជាមួយឥណ្ឌាមានអ្វីសម្រាប់ឥណ្ឌានោះគឺជាការគ្រប់គ្រងមិត្តភាពរបស់យើងដ៏ថ្លៃថ្លាជាមួយនឹងឥណ្ឌាប៉ុន្តែខ្ញុំសូមគូបញ្ជាក់ថាយើងមិនប្រឆាំងនរណាម្នាក់ទេព្រោះថាយើងក៏មានបញ្ហាផ្ទាល់ខ្លួនរបស់យើងវាគ្រប់គ្រាន់ហើយដូចនេះយើងមិនទៅប្រឆាំងនរណាទៀតទេគ្រាន់តែយើងជួយឥណ្ឌាហើយយើងក៏ជឿលើភាពក្លាហានការដឹកនាំដ៏វាងវៃនិងរឹងមាំរបស់ឥណ្ឌាដឹងពីកិច្ចការរបស់ខ្លួនប្រកបដោយគតិបណ្ឌិតលោកក៏បញ្ជាក់ផងដែរថាឥណ្ឌាមិនត្រូវការអ៊ីស្រាអែលដើម្បីប្រឆាំងនរណានោះទេគ្រាន់តែចង់ចែករំលែកបទពិសោធន៍ការអនុវត្តដែលអ៊ីស្រាអែលធ្លាប់ជួបប្រទះការបង្កអរិភាពពីប្រទេសជិតខាងអ្នកវិភាគបានប្រាប់ Eurasian Times ថាការប្រកាសរបស់លោកម៉ាល់កាគឺជាផ្លូវការដែលបញ្ជាក់ថាអ៊ីស្រាអែលនឹងប្រគល់បច្ចេកវិទ្យាអាវុធសេវាកម្មចារកម្មតាមដានប្រព័ន្ធរ៉ាដាដ្រូនទៅកាន់ឥណ្ឌាហើយក៏អាចនឹងចូលរួមក្នុងចំណែកណាមួយនៅក្នុងសង្គ្រាមដើម្បីជួយភាគីខាងឥណ្ឌាលោកក៏សម្គាល់នៅពាក្យថាអ្វីក៏ដោយបើអ៊ីស្រាអែលអាចជួយតែជួយបានដោយរបៀបណាអ្នកជំនាញយល់ឃើញថាការដែលអ៊ីស្រាអែលអាចជួយបានគឺមានតែអារ៉ាប៊ីសាអូឌីតផ្ដល់មូលដ្ឋានដែនអាកាសឲ្យអ៊ីស្រាអែលដាក់សពាវុធដែនអាកាសរបស់ប្រទេសនេះក្នុងការបើកផ្លូវវាយប្រហារទៅកាន់ប៉ាគីស្ថាននិងតាមរយៈការជួយសម្របសម្រួលពីសំណាក់សហរដ្ឋអាមេរិកហើយឥណ្ឌាក៏អាចនឹងប្រើប្រាស់យន្តហោះចម្បាំងស៊េរីទំនើបបំផុតរបស់អាមេរិកគឺ F-35 ដែលឥណ្ឌាបញ្ជាទិញមិនមានចម្លើយនៅឡើយពីអាមេរិកខណៈអាមេរិកកំពុងពិចារណាពីផ្លូវរបៀងសេដ្ឋកិច្ចចិននិងប៉ាគីស្ថានដែលថាអាចនឹងប្រើប្រាស់បើអាមេរិកមិនប្រើប្រាស់ឥទ្ធិពលទាន់ទេអាមេរិកអាចនឹងអស់ឥទ្ធិពលនៅអាស៊ីខាងត្បូងបន្តិចម្ដងជាងនេះនាវាផ្ទុកយន្តហោះ Nimitz ក៏អាចនឹងជួយឥណ្ឌាដើម្បីតរយៈភាពយោធាជាងទឹកផងដែរសម្រាប់ថាប៉ាគីស្ថានទៅការគាំទ្រពីរុស្ស៊ីហើយនិងចិនឥណ្ឌាធ្លាប់ប្រកែកមិនទទួលស្គាល់អ៊ីស្រាអែលជារដ្ឋតាំងពីប្រទេសនោះប្រកាសឯករាជ្យឆ្នាំ1948ប្រទេសនេះក៏ធ្លាប់បានបោះឆ្នោតនៅអង្គការសហប្រជាជាតិជំទាស់នឹងសេចក្តីសម្រេចកំណត់ព្រំដែនពុះចែករដ្ឋអ៊ីស្រាអែលនិងប៉ាឡេស្ទីនពលគឺឆ្នាំ1992ពលគឺ28ឆ្នាំមុននេះទេដែលឥណ្ឌាបានភ្ជាប់ទំនាក់ទំនងការទូតជាមួយនឹងអ៊ីស្រាអែលវិញការមិនគាំទ្ររបស់ឥណ្ឌាទៅកាន់អ៊ីស្រាអែលដំបូងឡើយដោយប្រទេសនេះចង់ប្រកាន់យកគោលនយោបាយគាំទ្រប្រជាជនប៉ាឡេស្ទីនតាមចិត្តរបស់ប្រជាជនឥណ្ឌាទៅកាន់សាសនាអ៊ីស្លាមឥណ្ឌាក៏យល់ឃើញពីការបែកបាក់រដ្ឋដោយសារបញ្ហាសាសនាផងដែរគឺអំឡុងសង្គ្រាមត្រជាក់ឥណ្ឌានិងអ៊ីស្រាអែលស្ថិតនៅក្នុងប្លុកពីរផ្សេងគ្នាដែលមួយហើយក៏ជាគូសត្រូវនឹងគ្នាឥណ្ឌារាប់អានសម្ព័ន្ធមិត្តសហភាពសូវៀតអ៊ីស្រាអែលរាប់អានសហរដ្ឋអាមេរិកក្នុងយុទ្ធសាស្ត្រទំនើបកម្មសពាវុធរបស់ឥណ្ឌាដើម្បីពង្រឹងវិស័យយោធានេះចំពេលដែលឥណ្ឌាកំពុងប្រឈមនឹងចំនួនដែនដីជាមួយនឹងប្រទេសជិតខាងដែលមានដូចជាអតីតបងប្អូនប៉ាគីស្ថានហើយជាមួយនឹងបងធំចិននៅចំពេលដែលទំនាក់ទំនងឥណ្ឌាអាមេរិកស្ថិតនៅក្នុងស្ថានភាពមិនទាន់នឹងទើបជាហេតុធ្វើឲ្យឆ្នាំ2014មកឥណ្ឌាបានទិញអាវុធពីអ៊ីស្រាអែលឥណ្ឌាគឺជាប្រទេសជាប់ចំណាត់ថ្នាក់កំពូលនៅក្នុងការនាំចូលអាវុធពីក្រៅប្រទេសការទិញអាវុធបរទេសច្រើនសន្ធឹកសន្ធាប់របស់ក្រុង New Delhi មិនត្រឹមតែសម្រាប់ទប់ទល់នឹងវិវាទដែនដីជាមួយនឹងប្រទេសជិតខាងគឺប៉ាគីស្ថាននិងចិននោះទេថែមទាំងដើម្បីពង្រឹងអំណាចរបស់ខ្លួននៅអាស៊ីខាងត្បូងផងដែរព្រោះថាក្រុង New Delhi នរណាក៏ដឹងដែរថាចិញ្ចឹមចិត្ត
នឹងគិតថាប្រទេសនៅជាប់ជាប់ខ្លួនជាដែនដីរណបតែប៉ុណ្ណោះឥណ្ឌាគឺជាទីផ្សារដ៏សំខាន់មួយសម្រាប់មហាអំណាចសភាវុធដែលមានដូចជាអាមេរិកហើយនិងរុស្ស៊ីទាំងសងខាងតាំងពីអតីតកាលមកឥណ្ឌាតែងតែនាំចូលអាវុធពីអតីតសហភាពសូវៀតតែចាប់តាំងពីរជ្ជកាលសង្គ្រាមត្រជាក់ដួលរលំក្នុងឆ្នាំ1991ក្រុងញូដេលីបានប្រែជំហរទៅរកអាមេរិកភ្លាមទំនាក់ទំនងល្អកល្អឿនរវាងក្រុងញូដេលីនិងក្រុង Washington បានធ្វើឲ្យឥណ្ឌាសម្រេចបាននូវគោលបំណងធំរបស់ខ្លួនមែនគឺក្លាយទៅជាមហាអំណាចនុយក្លេអ៊ែរមួយនៅក្នុងពិភពលោកជាពិសេសនៅក្នុងតំបន់អាស៊ីនៅក្នុងឆ្នាំ1998ចាប់ពីពេលនោះហើយក្រុងញូដេលីបានពឹងទ្រង់ជាមួយនឹងគូសត្រូវប៉ាគីស្ថាននិងចិនហើយមកដល់សប្តាហ៍ថ្ងៃនេះសម្រាប់ប្រទេសចិនដែលកំពុងមានវិវាទជាមួយនឹងក្រុងញូដេលីលើបញ្ហាព្រំដែនឥណ្ឌាក៏ថាសេដ្ឋកិច្ចមានកំណើនយ៉ាងឆាប់រហ័សតែឥណ្ឌាចង់ប្រឡែងចិនលែងចង់គិតពីសេដ្ឋកិច្ចពឹងផ្អែកលើចិនហើយក្រោយពីប្រទេសនេះនិងចិនមើលមុខគ្នាមិនចំព្រោះចំនួនព្រំដែនអស់រយៈជាង7ខែមកហើយបើគិតមកទល់ពេលនេះប្រទេសមហាយៈទាំងពីរដែលមាននុយក្លេអ៊ែរក្តាប់ទុកក្នុងដៃរៀងៗខ្លួនគឺបានបើកការចរចាទាំងកម្រិតការទូតនិងយោធាមិនតិចជាង10លើកនោះទេក្រោយពីការប៉ះទង្គិចប្រដាប់អាវុធកើតឡើងកាលពីពាក់កណ្ដាលខែមិថុនាដែលធ្វើឲ្យកងទ័ពទាំងពីរស្លាប់រាប់សិបនាក់ទាំងសងខាងតាំងពីសង្គ្រាមនៅឆ្នាំ1962ដែលឥណ្ឌារងប្រជាដោយជូរចត់មកប្រទេសទាំងពីរពុំបានគូសព្រំដែនប្រវែង3500គីឡូម៉ែត្រជាងដើម្បីខណ្ឌចែកគ្នាបានត្រឹមត្រូវនោះទេទើបតែឆ្នាំ1988ឥណ្ឌានិងចិនបានភ្ជាប់ចំណងការទូតនឹងគ្នាឡើងវិញហើយប្រទេសទាំងពីរបានព្រមព្រៀងដោះស្រាយជម្លោះដោយមិនមានអាវុធដើម្បីកុំឲ្យមានការបាត់បង់ជីវិតក្រោយការស្លាប់ទាហាននិងស៊ីវិលរាប់សែននាក់នៅក្នុងសង្គ្រាមឆ្នាំ1962និងឆ្នាំ1967តៃវ៉ាន់កំណែទម្រង់តបឆ្នេរខណៈចិនកាន់តែគម្រាមកំហែងជប៉ុនជួយបារម្ភចំពេលភាពតានតឹងមិនថមថយនិងមិនដូចជាបណ្ដោះអាសន្នសោះនៅជើងសមុទ្រតៃវ៉ាន់ដោយនៅលំហអាកាសសុទ្ធសឹងតែជាយន្តហោះចិនហើយនៅលំហទឹកសម្បូរដោយនាវាចម្បាំងចិនសញ្ញានេះបានបង្កឲ្យតៃវ៉ាន់មានកង្វល់និងមានសេចក្តីរាយការណ៍ថាតៃវ៉ាន់កំពុងពិចារណានៅក្នុងការរៀបចំកិច្ចការពារឆ្នេរឡើងវិញបើតាមសេចក្តីរាយការណ៍របស់ Daily Taiwan ឲ្យដឹងថាក្រសួងការពារជាតិតៃវ៉ាន់នឹងបន្ថែមអង្គភាពចំនួន5ត្រឹមឆ្នាំ2023ហើយនេះគឺជាកំណែទម្រង់លើកទី1នៃអង្គភាពឆ្នេរសមុទ្រតៃវ៉ាន់គិតចាប់ពីឆ្នាំ1997ដែលនឹងដំណើរការនៅថ្ងៃទី1មករាឆ្នាំ2021ហើយអង្គភាពកងទ័ពជើងទឹកភាគខាងជើងនិងភាគខាងត្បូងត្រូវបន្ថែមអង្គភាពថ្មីមួយសិនបង្គ្រប់ឲ្យចប់ត្រឹមឆ្នាំ2023ថ្ងៃទី31ធ្នូDaily Taiwan ឲ្យដឹងថាដោយសារតែការយឺតយ៉ាវរបស់សហរដ្ឋអាមេរិកនៅក្នុងការសម្ដែងការគាំទ្រចំពោះតៃវ៉ាន់ក៏ដូចជាការលក់និងប្រគល់អាវុធបច្ចេកវិទ្យាខ្ពស់ដល់ក្រុងតៃប៉េគេសង្កេតឃើញថាប្រទេសចិនបានបង្កើនប្រតិបត្តិការយោធារបស់ខ្លួនខ្លាំងក្លាណាស់នៅតំបន់នោះក្រុងតៃប៉េបានកំពុងត្អូញត្អែរពីការរំលោភលើអ្វីដែលខ្លួនទាមទារដែនទឹកនិងដែនអាកាសរបស់ខ្លួនដែលបានកំណត់ដោយសហរដ្ឋអាមេរិកកាលពីអតីតកាលទោះយ៉ាងណាក្រសួងការពារជាតិតៃវ៉ាន់បានបដិសេធនៅរបាយការណ៍ដែលថាខ្លួនគេកំពុងតែបន្ថែមបុគ្គលិកយោធាថ្មីដែលអះអាងថាការផ្លាស់ប្ដូរនេះនឹងរៀបចំតែកងពលតូចដោយបន្ថែមទាហាន7ទៅ12នាក់ប៉ុណ្ណោះអ្នកនាំពាក្យយោធាតៃវ៉ាន់បានមានប្រសាសន៍ដោយមិនបញ្ចេញអត្តសញ្ញាណថាការរៀបចំឡើងវិញនឹងធ្វើឲ្យប្រសើរឡើងដល់សមត្ថភាពរបស់ប្រទេសនៅក្នុងកិច្ចការពារឆ្នេរសមុទ្ររបស់ខ្លួនអ្នកនាំពាក្យដែលសារព័ត៌មានមិនបញ្ចេញឈ្មោះនោះថាការបង្កើនកងពលតូចពី7ទៅ12នាក់ជាការជួយបង្កើនសមត្ថភាពការពារជាតិជួរមុខរបស់តៃវ៉ាន់ដំណឹងពីខាងតៃវ៉ាន់នេះគឺមកក្រោយពេលដែលយន្តហោះល្បាប្រឆាំងនាវាមួយទឹកឈ្មោះថា Sansi Y8 របស់ចិននិងយន្តហោះស៊ើបការ Y8 មួយគ្រឿងបានចូលតំបន់ការពារដែនអាកាសរបស់កោះតៃវ៉ាន់ទៀតហើយគឺកាលពីថ្ងៃសុក្រសប្តាហ៍នេះប៉ុន្តែបានចាក់ចេញពីតំបន់នោះបន្ទាប់ពីកោះតៃវ៉ាន់បានឆ្លើយតបចំពោះការឈ្លានពានពីសំណាក់ចិនយោងតាមគេហទំព័ររបស់ក្រសួងការពារជាតិតៃវ៉ាន់ហៅកាត់ថា MND បានឲ្យដឹងថាយន្តហោះល្បាប្រឆាំងនាវាមួយទឹក Y8 បានហោះចូលភាគនិរតីនៃតំបន់ដែនអាកាសតៃវ៉ាន់ខណៈដែលយន្តហោះស៊ើបការ Y8 នោះបានហោះនៅច្រកសមុទ្រ BG ហើយបានឆ្លងកាត់ភាគខាងត្បូងតៃវ៉ាន់ទៀតយោធាតៃវ៉ាន់បានពង្រាយយន្តហោះដើម្បីស្ទាក់ចាប់យន្តហោះនោះដោយចេញការព្រមានតាមវិទ្យុអគារកោធនធាននិងការការពារដែនអាកាសភ្លាមដោះស្រាយបញ្ហាចំនួននោះតែរឿងនេះតៃវ៉ាន់ថាស្ទើរតែខ្លាយទៅជាព្រឹត្តិការណ៍ប្រចាំថ្ងៃហើយប៉ុន្មានខែមុននេះគេមើលឃើញថាព្រោះតែបញ្ហានេះហើយទំនាក់ទំនងដែនកោះជាមួយនឹងមហាយៈចិនគឺធ្លាក់ដល់ភាពយ៉ាប់យ៉ឺនបំផុតព្រឹត្តិការណ៍នេះគឺជាសកម្មភាពចុងក្រោយនៃការដាក់ពង្រាយប្រហាក់ប្រហែលគ្នាដោយយោធាចិនចូលទៅក្នុងតំបន់ការពារដែនអាកាសរបស់តៃវ៉ាន់និងដែនកោះតៃវ៉ាន់ឆ្លងកាត់ខ្សែបន្ទាត់មេយ៉ានរបស់ច្រកសមុទ្រតៃវ៉ាន់ចាប់ពីខែកញ្ញាមកម្លេះដែលធ្វើឲ្យក្រសួងការពារជាតិតៃវ៉ាន់បានចាប់ផ្ដើមជូនដំណឹងដល់សាធារណជនអំពីចលនារបស់យន្តហោះយោធាចិនមកកាន់តៃវ៉ាន់នៅលើបណ្ដាញសង្គមនិងគេហទំព័រផ្ទាល់ខ្លួនគេហទំព័ររបស់ក្រសួងការពារជាតិតៃវ៉ាន់បានរក្សាទុកទិន្នន័យថាយន្តហោះចម្បាំងរបស់ចិនចំនួន18គ្រឿងបានហោះឆ្លងកាត់ផ្លូវអាកាសរបស់តៃវ៉ាន់កាលពីថ្ងៃទី18ខែកញ្ញាបន្ទាប់ពីក្រោយតែមួយថ្ងៃគឺនៅថ្ងៃទី19ខែកញ្ញាមានយន្តហោះ19គ្រឿងទៀតហោះជាទម្រង់បែបវាយប្រហារមុខផងក្រោយផងសងខាងផងយន្តហោះខ្លះត្រូវបានគេឃើញនៅលើដែនអាកាសតៃវ៉ាន់និងលើផ្ទៃទឹកដែលមានចម្ងាយ80គីឡូម៉ែត្រពីតៃវ៉ាន់ប៉ុណ្ណោះ
ក្រសួងការពារជាតិតៃវ៉ាន់ពេលនោះបានប្រមានថាខ្លួនមានសិទ្ធិការពារនិងតបតចិនបានចាត់ទុកកោះតៃវ៉ាន់ដែលត្រូវគេស្គាល់ថាជាសាធារណរដ្ឋចិនជាខេត្តមួយដែលជជែករងរូសទទូចសម័យក្រិចតាំងពីឆ្នាំ1949ពេលដែលផ្ដាច់ខ្លួនពីក្រុងប៉េកាំងកោះនេះមានទំនាក់ទំនងការទូតបច្ចុប្បន្នជាមួយនឹងប្រទេសចំនួន16តែប៉ុណ្ណោះហើយភាគច្រើនជាប្រទេសនៅក្នុងតំបន់ប្រទេសចិនបានអះអាងអធិបតេយ្យភាពទឹកដីលើតៃវ៉ាន់ដែលមានការគ្រប់គ្រងដោយខ្លួនតាំងពីទសវត្សរ៍ឆ្នាំ1940នៅពេលដែលគណៈបកជាតិនិយមរបស់លោកឈៀងខៃជាបានចាញ់សង្គ្រាមស៊ីវិលចិនជាមួយនឹងគណៈបកកុម្មុយនីរបស់លោកម៉ៅសេទុងហើយបានបដូរមូលដ្ឋានមកកាន់ក្រុងតៃប៉េចិនមិនដែលប្រកាសជាផ្លូវការថាបោះបង់ការគម្រាមប្រើកម្លាំងនោះទេហើយនឹងថែមទាំងនិយាយទៀតថាបើចាំបាច់គឺប្រើប្រាស់កម្លាំងទ័ពកងកម្លាំងអាកាសរបស់រដ្ឋាភិបាលក្រុងប៉េកាំងបានចាប់ផ្ដើមហោះយន្តហោះរបស់ខ្លួនជារឿយៗក្បែរកោះតៃវ៉ាន់គឺបន្ទាប់ពីអ្នកស្រីសាអិនវិនបានក្លាយជាប្រធានាធិបតីតៃវ៉ាន់លើកទី2ហើយអ្នកស្រីរូបនេះហើយជាអ្នកច្រានចោលលក្ខខណ្ឌរបស់រដ្ឋាភិបាលក្រុងប៉េកាំងសម្រាប់កិច្ចចរចាដែលក្រុងប៉េកាំងថាដើម្បីទៅរកភាពបំរុងបង្រួមក៏ប៉ុន្តែក្រុងតៃប៉េបដិសេធអ្នកវិភាគយោធាជាច្រើនជឿថាចិនក៏មានគ្រាប់មីស៊ីលនៅលើដីដែលតម្រង់ទៅកាន់តៃវ៉ាន់ដែរពលគឺប៉ុន្មានខែនេះកាសែតរដ្ឋចិនមួយបានរាយការណ៍ថាចិននឹងបដូរការពង្រីកមីស៊ីចាស់ៗដែលមានដូចជា DF-16, DF-11, DF-15 នៅខេត្តតាមឆ្នេរសមុទ្រដែលនឹងប្រឈមទល់មុខនឹងកោះតៃវ៉ាន់ទៅជាមីស៊ី D7 វិញព្រោះថាមីស៊ី DF-11 និង DF-15 គ្មានសមត្ថភាពហោះរត់ឆ្លងជួរភ្នំនៅតៃវ៉ាន់ទេដែលអាចវាយប្រហារមូលដ្ឋានទ័ពអាកាសរបស់តៃវ៉ាន់ស្ថិតនៅភាគខាងកើតតៃវ៉ាន់ខណៈ D7 គឺជាមីស៊ីដែលមានសមត្ថភាពខ្ពស់អាចហោះនៅក្នុងរយៈចម្ងាយ 2500 គីឡូម៉ែត្រអាចជួយកោះតៃវ៉ាន់ចិនវាយប្រហារទីតាំងយោធារបស់តៃវ៉ាន់ដោយលឿននិងចំគោលដៅណាស់កាលពីថ្ងៃទី20ធ្នូសប្តាហ៍មុននេះផងដែរយន្តហោះប្រឆាំងនាវាមួយទឹកវាយ8និងវាយ 8G បានចូលនៅក្នុងតំបន់ ADIZ របស់កោះតៃវ៉ាន់នៅថ្ងៃទី20 22និង24ធ្នូយន្តហោះចម្បាំងរបស់តៃវ៉ាន់ពីរប្រភេទដែលមានឈ្មោះថា Y9 ហើយនិង Y8 បានឆ្លងកាត់ខ្សែមជ្ឈុំច្រកសមុទ្រតៃវ៉ាន់ជាមួយគ្នានេះដែរនាវាស៊ើបការចិនមួយគ្រឿងត្រូវបានគេប្រទះឃើញនៅក្នុងដែនទឹកភាគឦសាននៃកោះបៃតងចេញពីតំបន់តៃតុង County ដែលនៅទីនោះតៃវ៉ាន់ធ្វើការទេសសាកល្បងមីស៊ីលដោយវិទ្យាស្ថានជាតិវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាចុងសាងពីមូលដ្ឋានយោធាជីងប៉ាងក្នុងតំបន់ពីងតុងនិងទីប្រជុំជនឆេងគួងក្នុងក្រុងតាតុងនាវារបស់ចិនបានសម្ដៅចាក់ចេញពីតំបន់ដែលស្ថិតនៅក្នុងចម្ងាយដែលមីស៊ីលអាចបាញ់ប្រមាណ102ម៉ាលព្រោះតែករណីដ៏ស្រួចស្រាលដែលចិនដាក់សម្ពាធតៃវ៉ាន់ខ្លាំងបែបនេះហើយធ្វើឲ្យរដ្ឋមន្ត្រីក្រសួងការពារជាតិជប៉ុនលោកយ៉ាស៊ូហ៊ីឌីណាកាយ៉ាម៉ាបានអំពាវនាវឲ្យមានការបដិញ្ញាចិត្តការពារប្រទេសតៃវ៉ាន់ពីសំណាក់លោកโจ Biden ដែលជាប្រធានាធិបតីទើបជាប់ឆ្នោតមន្ត្រីជាន់ខ្ពស់ការពារជាតិជប៉ុនបានថ្លែងការណ៍ពីថ្ងៃសុក្រសប្តាហ៍នេះដោយជំរុញឲ្យប្រធានាធិបតីជាប់ឆ្នោតសហរដ្ឋអាមេរិកលោកโจ Biden ដែលនឹងត្រូវឡើងកាន់តំណែងក្លាយជាម្ចាស់សេដ្ឋវិមាននៅក្នុងឆ្នាំ2021គួរតែមានជំហររឹងមាំនៅក្នុងការគ្រប់គ្រងកោះតៃវ៉ាន់នៅចំពោះមុខទីក្រុងប៉េកាំងដែលពូកែឈ្លានពានហើយលោកមើលឃើញថាសុវត្ថិភាពកោះមួយនេះបានកំពុងស្ថិតនៅលើបន្ទាត់ក្រហមអនុរដ្ឋមន្ត្រីក្រសួងការពារជាតិយូស៊ូហ៊ីឌីណាកាយ៉ាម៉ាស្រមផ្សាយដោយ Japan Times ឲ្យដឹងថាជប៉ុនមានការព្រួយបារម្ភថាប្រទេសចិននឹងពង្រឹងជំហរឈ្លានពានរបស់ខ្លួននៅក្នុងតំបន់ផ្សេងទៀតក្រោយពីរួចរាល់ក្នុងការប្រតិបត្តិការលើទីក្រុងហុងកុងដោយលោកថាគោលដៅមួយបន្ទាប់នោះគឺអ្នកក៏ដូចជាខ្ញុំពិតជាព្រួយបារម្ភលើកោះតៃវ៉ាន់នៅក្នុងបទសម្ភាសន៍មួយរបស់អនុរដ្ឋមន្ត្រីក្រសួងការពារជាតិជប៉ុននោះគឺលោកបានជំរុញឲ្យលោក Biden ប្រកាន់យកឲ្យដូចនឹងអ្វីដែលលោកប្រធានាធិបតី Donald Trump បានប្រកាន់យកផងដែរដោយបង្កើនការលួចអាវុធដល់កោះមួយនេះព្រោះថាចិនបានទាមទារឲ្យមានការបង្រួមខ្ពស់ណាស់ការចូលរួមរបស់ជប៉ុនជាមួយនឹងតៃវ៉ាន់ក៏មានការរីកចម្រើនផងដែរនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះក៏ប៉ុន្តែនៅតែឈរលើមូលដ្ឋានមិនមែនរដ្ឋាភិបាលដដែលព្រោះថាទីក្រុងតូក្យូនៅតែបន្តរក្សាគោលនយោបាយចិនតែមួយដោយរក្សាតុល្យភាពរវាងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងប្រទេសចិនក្នុងនាមជាប្រទេសជិតខាងជាសម្ព័ន្ធមិត្តយូរអង្វែងនិងជាប្រទេសមហាអំណាចមួយផងដែរជប៉ុនចែករំលែកផលប្រយោជន៍ជាយុទ្ធសាស្ត្រជាមួយនឹងដែនកោះតៃវ៉ាន់ដែលស្ថិតនៅលើពាណិជ្ជកម្មភាគច្រើនហើយពិសេសគឺពាណិជ្ជកម្មផ្លូវសមុទ្រនិងការផ្គត់ផ្គង់ថាមពលលោកណាកាយ៉ាម៉ាបានបន្តថ្លែងថារហូតមកដល់ពេលនេះលោកមិនទាន់ឃើញគោលនយោបាយច្បាស់លាស់ឬក៏សេចក្តីប្រកាសស្តីពីកោះតៃវ៉ាន់ពីសំណាក់លោកโจ Biden នៅឡើយនោះទេដោយលោកថាលោកចង់ឲ្យឃើញមានភាពរហ័សរហួនជាងនេះបន្ទាប់មកជប៉ុនក៏អាចនឹងរៀបចំការឆ្លើយតបណាមួយទៅកាន់កោះតៃវ៉ាន់ផងដែរនៅក្នុងអំឡុងពេលនៃយុទ្ធនាការឃោសនាបោះឆ្នោតអនាគតប្រធានាធិបតី Biden បានអំពាវនាវឲ្យមានការពង្រឹងទំនាក់ទំនងជាមួយនឹងតៃវ៉ាន់ព្រោះតែដែនកោះមួយនេះគោរពស្មារតីលទ្ធិប្រជាធិបតេយ្យនិងមានគុណតម្លៃដោយសហរដ្ឋអាមេរិកប៉ុន្មានទសវត្សរ៍មុនការលោក Biden ជាសមាជិកប្រសិទ្ធភាពលោកបានចោទសួរថាតើសហរដ្ឋអាមេរិកមានកាតព្វកិច្ចការពីកោះតៃវ៉ាន់ដែរឬទេមនុស្សជាច្រើននៅក្នុងរង្វង់គោលនយោបាយការបរទេសជាមួយនឹងលោកបានទទួលស្គាល់ថាវិធានការរបស់សហរដ្ឋអាមេរិកបានផ្លាស់ប្ដូរចំពេលដែលមានភាពកើនឡើងនៃអំណាចផ្ដាច់ការរបស់ចិនហើយភាពអាងយ៉ាងរបស់ចិន
វាទីនិយមនៅលើអធិបតេយ្យនៃដែនទឹករបស់ប្រទេសដទៃនិងការស្វែងរកការបង្កើតស្ថាប័នពិភពលោកបានកើនឡើងយ៉ាងខ្លាំងមន្ត្រីម្នាក់នៅក្នុងក្រុមផ្លាស់ប្ដូររដ្ឋបាលលោក Biden ក៏បានប្រាប់ Japan Times ដោយមិនបញ្ចេញអត្តសញ្ញាណផងដែរថាប្រធានាធិបតីជាប់ឆ្នោតរូបនោះជឿជាក់ថាការគាំទ្ររបស់សហរដ្ឋអាមេរិកចំពោះកោះតៃវ៉ាន់ត្រូវតែផ្អែកលើគោលការណ៍ជាចម្បងកន្លងមកក្រុងប៉េកាំងមានការខឹងសម្បារចំពោះការបង្កើនការគាំទ្ររបស់សហរដ្ឋអាមេរិកមកកាន់កោះតៃវ៉ាន់ដែលស្ដែងឡើងតាមរយៈរូបភាពនៃការលួចអាវុធដំណើរទស្សនកិច្ចរបស់មន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកមកកាន់ក្រុងតៃប៉េខណៈដែលចំណងមិត្តភាពចិនអាមេរិកមានតែភាពរកាំរកូសនិងចុកខ្សោយទៅអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រកាសប្រាប់អាមេរិកថាកោះតៃវ៉ាន់គឺជាកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនសុទ្ធសាធហើយចិនប្រឆាំងដាច់ខាតការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនដោយប្រទេសណាមួយឬក៏នរណាម្នាក់ក៏ដោយឬក៏ដោយមធ្យោបាយណាមួយពេលដែលលោក Biden ត្រូវបានប្រកាសលទ្ធផលថាឈ្នះឆ្នោតឈ្នះលើលោក Donald Trump ជាបណ្ដោះអាសន្ននោះគឺនៅតៃប៉េមានអ្នកនាំពាក្យក្រសួងការបរទេសតៃវ៉ាន់ម្នាក់គឺអ្នកស្រី Jenny Wu បានអបអរជ័យជំនះរបស់លោក Biden ភ្លាមហើយបានថ្លែងសារថាការគាំទ្រទ្វេភាគីដ៏ខ្លាំងរបស់អាមេរិកចំពោះកោះតៃវ៉ាន់គឺផ្អែកលើភាសារួមនៃសេរីភាពនិងប្រជាធិបតេយ្យ